តារាសម្ដែងលោកបារីនិងម្ដាមដាកាន់តែមានភាពផ្អែមល្ហែមនិងច្បាស់លាស់កាន់តែខ្លាំងទំនាក់ទំនងរវាងតារាសម្ដែងប្រុសរូបសង្ហាលោកបារីនិងអ្នកជំនួញអនឡាញដ៏ល្បីឈ្មោះម្ដាមដាត្រូវបានប្រកាសជាសាធារណៈដោយកាលពីថ្ងៃទី8ខែសីហាឆ្នាំ2024កន្លងទៅលោកបារីបានធ្វើការ live video និយាយបកស្រាយប្រាប់អ្នកគាំទ្រយ៉ាងច្បាស់ច្បាស់ថាពួកគេទាំងពីរនាក់កំពុងតែកសាងអនាគតបែបច្បាស់លាស់ជាមួយគ្នាគ្រាន់តែបើកចំហអំពីទំនាក់ទំនងស្នេហ៍ជាសាធារណៈនាំឲ្យអ្នកគាំទ្រដឹងភ្លាមស្រាប់តែនៅថ្ងៃទី9ខែសីហាឆ្នាំ2024គូស្នេហ៍ប្រុសសង្ហាស្រីស្អាតខាងលើបានបណ្ដើរគ្នាទៅលេងនៅខេត្តមណ្ឌលគិរីព្រមទាំងបានបង្ហាញនៅរូបភាពនៅលើបណ្ដាញសង្គមបង្ហាញឲ្យឃើញថាលោកបារីពិតជាយកចិត្តទុកដាក់និងមើលថែគូស្នេហ៍បានយ៉ាងល្អដោយឃើញថាលោកស្ពាយកាបូបឲ្យមិត្តស្រីនិងតាមបាំងឆ័ត្រឲ្យរូបនាងជាដើមអ្វីដែលគួរឲ្យរំភើបចិត្តនោះម្ដាមដាបានបង្ហោះពាក្យសម្ដីមួយចំនួនដែលបានបញ្ជាក់ថាស្នេហារបស់ពួកគេគឺបែបចាស់ទុំគិតពីអនាគតជាក់លាក់ណាស់ហើយម្ដាមដាបានបង្ហោះសារមួយជាមួយនឹង caption និយាយដល់រឿងចង់បានកូនប្រុសភ្លោះទៅថ្ងៃអនាគតដោយបានរៀបរាប់ថាកាដូជីវិតទិញទុកចោលយូរពេកហើយទឹកដីមណ្ឌលគិរីបានភ្នំពីសងខាងតាមក្តីស្រមៃហើយក៏នឹងត្រៀមធ្វើជាកាដូរីសតសម្រាប់កូនប្រុសភ្លោះរបស់ម៉ាមីក្នុងថ្ងៃអនាគតត្បិតតែទៅតែស្គាល់គ្នាក្នុងរយៈពេលដ៏ខ្លីក៏ពិតមែនក៏ប៉ុន្តែចំណងស្នេហារបស់តារាសម្ដែងលោកបារីនិងម្ដាមដាកាន់តែមានភាពផ្អែមល្ហែមនិងច្បាស់លាស់ជាខ្លាំងដោយពេលនេះពួកគេទាំងពីរនាក់បាននាំគ្នាទៅថតរូប Pre-wedding យ៉ាងស្រស់ស្អាតក្នុងឈុតបុរាណថែមទៀតផងអ្វីដែលគួរឲ្យសរសើរថ្មីៗនេះគេបានឃើញលោកបូរីបានឈោអ៊ុតអាវឲ្យម្ដាមដាដែលជាគូស្នេហ៍យ៉ាងផ្ចិតផ្ចង់ដែលធ្វើឲ្យក្រុមការងារជាច្រើនបានលន់មាត់សរសើរគ្រប់គ្នាពិតជាស្មានមិនដល់ពីថៅកែនិង BA បានคล้ายទៅជាគូស្នេហ៍យ៉ាងស្អិតរមួតដែលត្រៀមនឹងចូលរោងការនៅក្នុងខែកុម្ភៈឆ្នាំក្រោយនេះតារាសម្ដែងលោកបារីក៏ត្រូវបានអ្នកគាំទ្រជាច្រើនលើកសរសើរពីសំណាងក្រោយពីលោកបានមានឱកាសបានភ្ជាប់ស្នេហាជាមួយនឹងអ្នកជំនួញអនឡាញវ័យក្មេងដែលមានឈ្មោះល្បីនៅក្នុងប្រទេសដែលមានទាំងកញ្ចប់តែម្ដងទោះមិនទាន់រៀបការក្តីតែថ្មីនេះគេបានឃើញតារាសម្ដែងលោកបារីឈោអ៊ុតខាអៅឲ្យម្ដាមដាដែលធ្វើឲ្យកូនចៅអ្នករួមការងារលើកសរសើរលោកពេញមាត់ថាជាស្វាមីដ៏ល្អរបស់ម្ដាមដាបើយោងតាមការលើកឡើងរបស់ម្ដាមដាបានឲ្យដឹងថាពួកគេទាំងពីរនាក់មានអ្វីដែលដូចគ្នាច្រើនមិនថាអត្តចរិតការនិយាយស្ដីដែលធ្វើឲ្យពួកគេងាយស្រួលមិនចាំបាច់មាននរណាម្នាក់ត្រូវផ្លាស់ប្ដូរខ្លួនដើម្បីដៃគូម្នាក់ទៀតឡើយជាពិសេសពួកគេជាអ្នកកាន់សាសនាគ្រឹះដូចគ្នាថែមទៀតផងបើយោងតាមការលើកឡើងនៅក្នុងការឡាយរបស់ម្ដាមដាបានឲ្យដឹងថានៅក្នុងថ្ងៃរៀបការ
របស់ពួកគេទាំងពីរនាក់និងមានបើកឱកាសឲ្យអ្នកគាំទ្រមានការចូលរួមជូនពរនិងដឹងឮចំនួន 5,000 នាក់ដោយមិនមានការយកចំណងដៃឡើយតែសំខាន់អ្នកនាងតម្រូវតែពណ៌សម្លៀកបំពាក់សម្រាប់ស្លៀកចូលរួមប៉ុណ្ណោះក្នុងនោះម្ដាមដាក៏បានបន្ថែមថាអ្នកនាងនឹងប្រាប់ដល់แฟนៗអ្នកគាំទ្រមុនមួយខែដើម្បីត្រៀមរៀបចំសម្លៀកបំពាក់បើទោះបីជាមានការលើកឡើងច្បាស់ច្បាស់បែបនេះក្តីតែក៏នៅតែមានមហាជនមួយចំនួនតូចយល់ថាទាំងនេះជាការសម្ដែងសម្រាប់ការធ្វើទីផ្សារមិនមែនជារឿងពិតប្រាកដនោះឡើយប៉ុន្តែយ៉ាងណាចុងក្រោយគេបានសង្កេតឃើញថាតារាប្រុសរូបសង្ហាមួយចំនួនហាក់មានវាសនាខ្ពស់ត្រដែតរស់នៅក្នុងជង្រុកទ្រព្យសម្បត្តិដោយបានដៃគូស្នេហ៍ជាស្ត្រីអ្នកជំនួញអនឡាញជោគជ័យល្បីល្បីឈ្មោះជាបន្តបន្ទាប់